បាទរបបក្រុងភ្នំពេញអនុម័តគម្រោងចំណាយថវិកាជាតិឆ្នាំ2019ដល់ទៅជិត7000លានដុល្លារសហរដ្ឋអាមេរិកគឺកើនឡើងជាង 11% លើឆ្នាំចាស់ឆ្នាំ2018ដែលមានចំនួន6000លានដុល្លារបើតាមសេចក្តីព្រៀងច្បាប់ថវិកាឆ្នាំ2019នេះរបបលោកហ៊ុនសែនគ្រោងចំណាយថវិកា600លានដុល្លារលើវិស័យរដ្ឋបាលទូទៅចំណាយជាង1000លានដុល្លារលើវិស័យសន្តិសុខនិងការពារជាតិជិត2000លានដុល្លារលើវិស័យសុខាភិបាលនិងសុខុមាលភាពសង្គមសំទោសលើវិស័យសុខុមាលភាពសង្គមចំណាយជាង1000លានដុល្លារកន្លះលើវិស័យសេដ្ឋកិច្ចនិងជាង1000លានដុល្លារលើមូលនិធិសង្គ្រោះបន្ទាន់នាយកប្រតិបត្តិមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីការអភិវឌ្ឍនិងសន្តិភាពលោកយ៉ងគឹមអេងសង្កេតឃើញថាកន្លងមករបបក្រុងភ្នំពេញបានចាយវាយថវិការដ្ឋចំវិស័យអត្ថិភាពបានល្អដោយអន្លើក៏ប៉ុន្តែលោកថាការចាយវាយខ្លះនៅតែមានបញ្ហាដដែលលោកយល់ថានៅពេលមានការបង្កើនការចំណាយបែបនេះរបបក្រុងភ្នំពេញត្រូវបង្កើនយន្តការរឹតបន្តឹងពីដំណាភៀបនៃការចាយវាយបន្ថែមទៀតដើម្បីប្រកាសថាថវិកាជាតិមិនត្រូវបានហូរចូលហោប៉ៅរបស់មន្ត្រីឬហោប៉ៅឯកជនតោះនោះដែរបើសិនជានៅពេលលើកចប់ថវិកាកាន់តែមានការកើនឡើងច្រើនហើយក៏វាតោងតែមានការរឹតបន្តឹងខាងប្រព័ន្ធដំណាភៀបកាន់តែខ្លាំងខែទៀតដែរបាទបាទលោកយ៉ងគឹមអេងផ្ដល់អនុសាសន៍ថាដើម្បីឲ្យការចាយវាយថវិកាជាតិសម្រាប់ឆ្នាំ2019មានប្រសិទ្ធភាពរបបក្រុងភ្នំពេញគួរពង្រឹងការធ្វើសវនកម្មជាតិពង្រឹងប្រសិទ្ធភាពអង្គភាពប្រឆាំងអំពើពុករលួយនិងពង្រឹងយន្តការដែលមានស្រាប់ប្រកបដោយដំណាភាពខ្ពស់បាទពាក់ព័ន្ធនឹងសេចក្តីព្រៀងច្បាប់ថវិកាជាតិឆ្នាំ2019នេះដែរក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបង្ហាញថាគិតត្រឹមដំណាច់ខែកញ្ញាឆ្នាំ2018កម្ពុជាជំពាក់បំណុលបរទេសជិត7000លានដុល្លារក្នុងនោះជិតពាក់កណ្ដាលគឺស្មើនឹង 48.3% គឺជាការជំពាក់បំណុលដល់ប្រទេសចិនដែលគិតជាប្រាក់សរុបចំនួនជាង3000លានដុល្លារស្របពេលដែលកម្ពុជាបន្តជំពាក់បំណុលបរទេសយ៉ាងច្រើនសន្ធឹកសន្ធាប់នេះកម្ពុជាក៏គ្រោងខ្ចីបុលបរទេសបន្ថែមទៀតជិត2000លានដុល្លារទៀតសម្រាប់ការចំណាយនៅឆ្នាំ2019ខាងមុខនេះមន្ត្រីបកប្រឆាំងគ្មានជំនឿថាថវិកាត្រូវបានប្រើប្រាស់និងចាត់ចែងត្រឹមត្រូវនោះឡើយមន្ត្រីជាន់ខ្ពស់នឹងជាអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយ៉ែមបញ្ញរិទ្ធលើកឡើងអំពីបំណុលរដ្ឋនេះនៅក្នុងទំព័រ Facebook របស់លោកថាបំណុលរដ្ឋរាប់ពាន់លានដុល្លារបន្តខ្ចីគេរាល់ឆ្នាំក្រឡេកមើលទៅធនធានធម្មជាតិព្រៃឈើទន្លេបឹងបួរសមុទ្ររ៉ែកាន់តែហិនហោចរិចរិលនេះគឺជាតតភាពជាក់ស្ដែងលោកបន្តថាបំណុលរដ្ឋកើនរដ្ឋាភិបាលកបាលកាន់តែធំចំនួនរដ្ឋតិចចំណាយរដ្ឋប៉ោងធំការសាងសង់ផ្លូវថ្នល់មានដែរតែគុណភាពទាបមិនសមនឹងការចំណាយអ្នកវិភាគគោលនយោបាយបារម្ភថាកម្ពុជានៅតែមិនអាចរស់ដោយមិនខ្ចីលុយបរទេសបណ្ឌិតអ៊ីសុផលថារបបលោកហ៊ុនសែននឹងនៅតែបន្តខ្ចីបុលលុយនិងបន្តជំពាក់បំណុលចិនកាន់តែច្រើនឡើងថែមទៀតដែលជាបញ្ហាមួយគួរឲ្យបារម្ភបំផុតព្រោះលទ្ធភាពសងបំណុលមានតិចតួចដោយសារតែសេដ្ឋកិច្ចកម្ពុជានៅពឹងពាក់ខ្លាំងតែទៅលើវិស័យកាត់ដេរបណ្ឌិតអ៊ីសុផលដាក់ជាចម្ងល់ថាខណៈកម្ពុជាជំពាក់បំណុលចិនដ៏ច្រើនលើសលប់បែបនេះតើរបបលោកហ៊ុនសែនយកលុយនោះទៅធ្វើអ្វីបានខ្លះស្របពេលដែលដីខ្មែរជាច្រើនខ្លាយជាដីសម្បទានជួយជួលឲ្យចិនរហូតដល់99ឆ្នាំនិងខ្សាច់ខ្មែរត្រូវគេកើបលក់ឲ្យបរទេសរាប់រយលានដុល្លារបែបនោះបាទតំណាងពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រី Rona Smith នឹងអញ្ជើញទៅបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជារយៈពេល11ថ្ងៃចាប់តាំងពីថ្ងៃទី29តុលាខែនេះរហូតដល់ថ្ងៃ8វិច្ឆិកាខាងមុខនេះក្នុងអំឡុងពេលនៃដំណើរទស្សនកិច្ចរបស់អ្នកស្រីនៅកម្ពុជាអ្នកស្រីគ្រួងជួបពិភាក្សាការងារជាមួយមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនតំណាងសង្គមស៊ីវិលនិងអ្នកការទូតប្រចាំកម្ពុជាអ្នកស្រី
ណាស្មីតនឹងធ្វើសេចក្តីរាយការណ៍ប្រចាំឆ្នាំស្តីពីសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាដាក់ជូនក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវប្រទេសស្វីសនៅខែកញ្ញាឆ្នាំ2019ខាងមុខនេះនៅចុងបញ្ចប់នៃដំណើរទស្សនកិច្ចនេះអ្នកស្រីគ្រងនឹងធ្វើសន្និសីទកាសែតនៅថ្ងៃទី8ខែវិច្ឆិកាមុនពេលអ្នកស្រីចាកចេញពីប្រទេសកម្ពុជាដំណើរទស្សនកិច្ចនេះធ្វើឡើងស្របពេលដែលរបបលោកហ៊ុនសែនបានសម្រេចបន្តអាណត្តិ2ឆ្នាំទៅមុខទៀតដល់ការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំកម្ពុជាហៅកាត់ថា HOCUNCHR នឹងស្នើឲ្យការិយាល័យនេះសហការជាមួយរបបលោកហ៊ុនលោកមុននឹងចេញសេចក្តីរាយការណ៍វាយតម្លៃពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាបាទលោកនាងជាទីមេត្រីជុំវិញមរណភាពរបស់មន្ត្រីជាន់ខ្ពស់មួយរូបនៃគណៈបក្សសង្គ្រោះជាតិវិញម្ដងគឺលោកជាមច័ន្ទនីលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិបានផ្សព្វផ្សាយលិខិតជាសាធារណៈលើកដំបូងនៅថ្ងៃទី26តុលានេះក្នុងពេលដែលលោកកំពុងជាប់ឃុំក្នុងផ្ទះលោកកឹមសុខាចាត់ទុកមរណភាពរបស់លោកជាមច័ន្ទនីថាជាការបាត់បង់អ្នកតស៊ូដ៏ស្មោះត្រង់ដើម្បីបុព្វហេតុប្រជាធិបតេយ្យសិទ្ធិមនុស្សនិងសេរីភាពលោកកឹមសុខាថាលោកជាមច័ន្ទនីគឺជាអ្នកស្នេហាជាតិដ៏ក្លាហាននិងដ៏ស្មោះត្រង់ម្នាក់ដែលលោកកោតសរសើរហើយថាលោកជាមច័ន្ទនីមានគុណឧបការៈដែលមិនអាចបំភ្លេចបានដោយបានលះបង់កម្លាំងកាយចិត្តនិងពេលវេលាក្នុងបុព្វហេតុលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សសេរីភាពនិងផលប្រយោជន៍របស់ពលរដ្ឋខ្មែរលោកជាមច័ន្ទនីជាប់ជាអ្នកតំណាងរាស្ត្រចំនួន4អាណត្តិគិតត្រឹមអាណត្តិទី5ដែលលោកជាតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិលោកជាមច័ន្ទនីបានទទួលអនិច្ចកម្មកាលពីថ្ងៃទី25ខែតុលាម្សិលមិញនេះនៅគេហដ្ឋានរបស់លោកនៅក្នុងខណ្ឌសែនសុខរាជធានីភ្នំពេញក្នុងវ័យ57ឆ្នាំដោយជំងឺមហារីកជាមួយគ្នានេះលោកកឹមសុខាឧទ្ទិសដល់ដួងវិញ្ញាណក្ខន្ធលោកជាមច័ន្ទនីឲ្យបានដល់ឋានសុគតិភពបាទសមាជិកការិយាល័យលេខាមជ្ឈិមបៈនៃគណៈកម្មាធិការមជ្ឈិមបៈកុម្មុយនីស្តវៀតណាមអ្នកស្រីត្រឿងធីម៉ៃក្នុងជំនួបមួយកាលពីថ្ងៃទី26ខែតុលាបានស្នើសុំប្រធានសភាឯកបៈលោកហេងសំរិនឲ្យបន្តការគ្រប់គ្រងនិងយកចិត្តទុកដាក់ដល់ជនអន្តោប្រវេសន៍វៀតណាមនិងអ្នកវិនិយោគវៀតណាមនៅកម្ពុជាអ្នកស្រីត្រឿងធីម៉ៃបញ្ជាក់ថាកម្ពុជានិងវៀតណាមមានទំនាក់ទំនងការទូតល្អជាមួយគ្នាជាយូរមកហើយដូច្នេះប្រទេសទាំងពីរនឹងបន្តរួមគ្នាកសាងនិងអភិវឌ្ឍប្រទេសឲ្យកាន់តែរីកចម្រើនថែមទៀតព្រមទាំងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៃប្រទេសទាំងពីរប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យប្រាប់អាស៊ីសេរីតាមទូរស័ព្ទមុននេះបន្តិចថាសំណើរបស់ភាគីវៀតណាមនេះបញ្ជាក់ឲ្យឃើញថារបបក្រុងភ្នំពេញនៅតែជំពាក់គុណវៀតណាមដែលបានជួយមេដឹកនាំកម្ពុជាបច្ចុប្បន្នផ្ដួលរំលំរបបខ្មែរក្រហមតែខ្ញុំយល់ថាការលើកជាសំណុំពរបែបនេះវាជាប្រភេទមួយដែលអាចឆ្លុះបញ្ចាំងពីការនៅតែភ្ជាប់អំពីគុណស្រ័យរបស់វៀតណាមមកលើកម្ពុជាហើយក្នុងនេះដែរយើងមើលទៅគុណបំណាច់នេះត្រូវបានរំលឹកជាហូរហែត្រូវបានដាក់នៅក្នុងរបៀបវរៈនៃការជជែកវិភាសាគ្នាផ្សេងផ្សេងអញ្ចឹងវាជាអ្វីមួយដែលយើងមើលឃើញថាវាអាចថាជាទម្រង់នៃការលើកឡើងជាសំណុំពរឬក៏ជាប្រភេទការដាស់តឿនក្រើនរំលឹកគណៈពេលដែលជនជាតិវៀតណាមនៅកម្ពុជាមានចំនួនមួយដែលគេហៅថាជាចំនួនច្រើនប៉ុន្តែមិនទាន់មានតួលេខណាឲ្យច្បាស់លាស់ឲ្យពិតប្រាកដនៅឡើយទេបាទវៀតណាមមានគម្រោងបោះទុនវិនិយោគចំនួន206គម្រោងដែលមានទំហំទឹកប្រាក់ប្រមាណជាង3000លានដុល្លារសហរដ្ឋអាមេរិកនៅកម្ពុជាកម្ពុជានិងវៀតណាមមានគោលដៅជំរុញការដោះដូរពាណិជ្ជកម្មរវាងប្រទេសទាំងពីរឲ្យបានដល់កម្រិតទំហំទឹកប្រាក់5000លានដុល្លារទៅថ្ងៃអនាគត
បាទលោកអ្នកនាងជាទីមេត្រីងាកទៅប្រទេសកូរ៉េខាងត្បូងឯនោះវិញអភិបាលក្រុងខ្វាំងជូនៃសាធារណរដ្ឋកូរ៉េខាងត្បូងគ្រងផ្ដល់ពានរង្វាន់ដល់អ្នកការពារសិទ្ធិមនុស្សនិងសន្តិភាពឆ្នាំ2018ដល់មន្ត្រីឆ្នើមរបស់គណៈបក្សសង្គ្រោះជាតិចំនួន2រូបនៅថ្ងៃទី11ខែវិច្ឆិកាខែក្រោយនេះមន្ត្រីឆ្នើមខាងការពារសិទ្ធិមនុស្សរបស់គណៈបក្សសង្គ្រោះជាតិទាំង2រូបនេះគឺរួមមានលោកមីកសវណ្ណារានិងលោកយឹមស៊ីណនប្រធានចលនាយុវជនគណៈបក្សសង្គ្រោះជាតិប្រចាំប្រទេសកូរ៉េខាងត្បូងពិធីនេះនឹងប្រព្រឹត្តទៅនៅមជ្ឈមណ្ឌលវប្បធម៌អាស៊ីនៃទីក្រុងខ្វាំងជូប្រទេសកូរ៉េខាងត្បូងការផ្តល់ពានរង្វាន់ដល់មន្ត្រីគណៈបក្សសង្គ្រោះជាតិនេះគឺស្របពេលដែលឯកអគ្គរាជទូតខ្មែរប្រចាំប្រទេសកូរ៉េខាងត្បូងគឺលោកលងឌីម៉ង់ក៏ត្រូវបានប្រព័ន្ធឃោសនារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាទើបនឹងទទួលបានពានរង្វាន់ថ្នាក់ដឹកនាំឆ្នើមប្រចាំឆ្នាំ2018ឆ្នើមគឺក្នុងការបង្ហាញនិងផ្សព្វផ្សាយពីសេដ្ឋកិច្ចវប្បធម៌និងអរិយធម៌របស់កម្ពុជានៅសាធារណរដ្ឋកូរ៉េកាលពីថ្ងៃទី25តុលាម្សិលមិញនេះលោកឡុងឌីម៉ង់ធ្លាប់មានប្រវត្តិមិនល្អក្នុងចំណោមពលករខ្មែរនៅកូរ៉េខាងត្បូងដោយសារតែលោកធ្លាប់បានធ្វើសកម្មភាពគំរាមកំហែងចាត់វិធានការតាមផ្លូវច្បាប់ទៅលើពលករខ្មែរនៅកូរ៉េខាងត្បូងទាំងឡាយណាដែលហ៊ានចេញមុខធ្វើបាតកម្មប្រឆាំងនឹងរបបលោកហ៊ុនសែនជាជាងការការពារដល់សិទ្ធិសេរីភាពរបស់ពលករខ្មែរនៅប្រទេសកូរ៉េខាងត្បូងនេះបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយនឹងលោកយឹមស៊ីណនប្រធានចលនាយុវជនគណៈបក្សសង្គ្រោះជាតិប្រចាំប្រទេសកូរ៉េខាងត្បូងជុំវិញរឿងរ៉ាវទាំងអស់នេះតាមប្រព័ន្ធ video Skype ដូចតទៅបាទជំរាបសួរស៊ីណនជំរាបសួរលោកជនញ៉ាន់បាត់បាទបាទតាមពិតនៅពេលដែលយើងតាក់ទងទៅនឹងលឺសូតេស៊ីណុនចេញទៅប្រសាបាយអីនៅខាងក្រៅអីសម្បើមណាស់ផងហើយប្រហែលជាជប់លៀងចំពោះដំណឹងថានឹងបានទទួលពានរង្វាន់អីហ្នឹងឬមួយយ៉ាងណាតាមពិតទៅជាហាមិត្តភាពរវាងគ្រួសារនិងគ្រួសារទេហាពេលល្ងាចចប់ក៏ចូលវិញប៉ុន្តែខ្ញុំគិតថាថ្ងៃហ្នឹងប្រហែលជាមិនទាន់ម៉ោងនៃការចូលរួមក្នុងកម្មវិធីក៏ជំរាបតាជំរាបប្រាប់ទៅខាងសហការីរបស់ស៊ីសេរីថាមិនអាចចូលរួមបានប៉ុន្តែឆ្លៀតពេលមកអាចចូលរួមបាននៅពេលរបស់ជាកិត្តិយសមួយដែរបាទបាទខ្ញុំចង់បានពិភាក្សាលើពីចំណុចទី1ចំពោះពានរង្វាន់ដែលលោកស៊ីណននឹងទទួលបាននេះហើយទី2ទៀតចង់បានប្រតិកម្មរបស់លោកស៊ីណនចំពោះការដែលឯកអគ្គរដ្ឋទូតនៅប្រទេសកម្ពុជាប្រចាំរបស់ប្រទេសកម្ពុជាប្រចាំកូរ៉េខាងត្បូងហ្នឹងគឺលោកឡុងឌីម៉ង់ហ្នឹងដែលទើបនឹងទទួលបានពានរង្វាន់ហ្នឹងដែរមុននឹងមានប្រតិកម្មតាក់ទងទៅនឹងពានរង្វាន់របស់លោកឡុងឌីម៉ង់នេះរៀបរាប់ដោយត្រួសត្រាសមើលថាតើពានរង្វាន់ដែលលោកស៊ីណននឹងទទួលបានជាមួយនឹងលោកមីកសវណ្ណារាហ្នឹងមានតម្លៃបែបណាដែរតម្លៃជាអត្តន័យមិនខ្ញុំមិនគិតថាតម្លៃជាទឹកប្រាក់នោះទេហើយបើសិនជាមានរៀបរាប់ផងឲ្យដឹងផងហើយតើខាងដែលអភិបាលក្រុងផ្ដាល់ឲ្យនឹងហេតុអីបានជាអភិបាលក្រុងខ្វងជូនឹងជ្រើសរើសសម្រាប់ផ្ដាល់ឲ្យសូមជួយស៊ីណូនអរគុណលោកជនញ៉ាន់បុតតាមពិតទៅកម្ពុជាដ៏ធំអស្ចារ្យមួយនៅក្នុងទីក្រុងខ្វងជូនៅថ្ងៃទី11ខែ11ខែក្រោយនេះគឺទីរៀបចំកម្ពុជាធំមែនទែនគឺកម្ពុជាបុណ្យដើម្បីសន្តិភាពនិងសិទ្ធិមនុស្សសម្រាប់ជនបរទេសជនអន្តោប្រវេសន៍ដែលបានមកធ្វើការនៅស្នាក់នៅក្នុងប្រទេសកូរ៉េត្បូងហើយបន្ទនេះគឺជាបន្ទលើកទី1ដែលគេចង់ផ្ដោតទៅលើបញ្ហាការគាំពារលើសិទ្ធិមនុស្សនិងសន្តិភាពស្របទៅតាមគោលនយោបាយក៏ដូចជាស្ថានភាពនយោបាយដែលកូរ៉េត្បូងកូរ៉េជើងកំពុងតែធ្វើការចរចាគ្នាបង្កើតឲ្យមានស្ថានភាពនៃសន្តិភាពមួយសម្រាប់ប្រទេសកូរ៉េនោះជាពិសេសវាជាកិត្តិយសមួយសម្រាប់ខ្មែរយើងដែលអភិបាលក្រុងក៏ដូចជាម្ចាស់កម្ពុជាដែលគេបានអញ្ជើញក្នុងនាមខ្ញុំនិងលោកមីសវណ្ណារាដែលជាខ្មែរដើម្បីតំណាងជនជាតិខ្មែររបស់យើងដែលកំពុងរស់នៅកូរ៉េនឹងគឺចូលរួមជាភ្ញៀវកិត្តិយសហើយនឹងគេក្រុងនឹងជូននៅពានសម្រាប់អ្នកដែលការពារនៅសិទ្ធិមនុស្សនិងសន្តិភាពនៃមនុស្សជាតិទាំងមូលនឹងអញ្ចឹងខ្ញុំគិតថាវាជាកិត្តិយសមួយសម្រាប់យើងក្នុងនាមជាអ្នកដែលធ្វើការដើម្បីសិទ្ធិមនុស្សអ្នកជាប្រតីដើម្បីលើកស្ទួយនៅសិទ្ធិសេរីភាពនិងសន្តិភាពនៃប្រទេសជាតិកម្ពុជារបស់យើងផ្ទាល់ដែរអញ្ចឹងវាជាកិត្តិយសសម្បើមណាសម្រាប់យើងជាខ្មែរប៉ុន្តែយើងក៏មិនដឹងថាតើសិទ្ធិភាពនៅពេលនោះវានឹងមានភាពកក្រឹកក្រែងប៉ុណ្ណាយើងមិនទាន់ដឹងថាវាមិនទាន់បានមកដល់
ប៉ុន្តែនិយាយឲ្យខ្លីទៅគឺជាកិត្តិយសមួយសម្រាប់យើងក្នុងនាមជាអ្នកដែលការពារធ្វើការទៅលើផ្នែកសិទ្ធិមនុស្សនោះបាទក្រៅតែពីជនពីររូបដែលគេជ្រើសរើសយកទៅប្រគល់ពានរង្វាន់ហ្នឹងគឺមានស៊ីណុនហើយនិងលោកមេឃសវណ្ណរាហ្នឹងមានដឹងថាតើប្រទេសដទៃទៀតមានតំណាងមានគេជ្រើសរើសដើម្បីទទួលពានរង្វាន់ហ្នឹងដែរទេក្នុងកម្មវិធីចូលរួមនេះគឺមាន14ប្រទេសផ្សេងផ្សេងគ្នាមានវៀតណាមមានថៃមានម៉ាឡេស៊ីមានឥណ្ឌាមានចិនមានអីច្រើនណាស់ចូលរួមក្នុងការសម្ដែងនៅសិល្បៈនៅវប្បធម៌ប្រពៃណីដទៃទៀតប៉ុន្តែជាព័ត៌មានដែលខ្ញុំទទួលបានគឺអត់មានតន់មានតំណាងប្រទេសណាមួយក្នុងប្រទេស13ទៀតដែលរួម14រួមនៅខ្មែរម្នាក់ទៀតហ្នឹងគឺអត់តន់មានឈ្មោះដើម្បីទទួលនៅគេថាពាននៃសិទ្ធិមនុស្សនោះទេដោយសារតែខ្ញុំគិតថាកូរ៉េរដ្ឋាភិបាលកូរ៉េក៏ដូចជាអង្គការក្រុងខ្វាងជូគឺគាត់បានជ្រាបច្បាស់អំពីទស្សនវិជ្ជានៃការតស៊ូមតិទៅលើផ្នែកសិទ្ធិមនុស្សរបស់លោកមីសមារាក៏ដូចជាខ្ញុំផ្ទាល់ដែលជាអ្នកដឹកនាំឲ្យមានបដកម្មដូចជាប្រមាណខែមុនកាលពីខែ7ថ្ងៃទី28គឺយើងដឹកនាំធ្វើបដកម្មភ្លើងទៀននៅក្នុងទីក្រុងខ្វាងជូដែលជាដែនសមត្ថកិច្ចរបស់គាត់ផ្ទាល់នោះគឺប្រហែលជាអាចក្នុងកតាដែលបានឃើញអំពីទស្សនវិជ្ជាទាំងអស់នោះគឺគាត់បានសម្រេចចិត្តនឹងការបកគលនៅគេថាពានដើម្បីជាអ្នកការពារមនុស្សសម្រាប់ពួកខ្ញុំនៅពីនេះនោះបាទជាទូទៅបើតាមខ្ញុំដឹងនៅពេលដែលមានអង្គការណាមួយស្ថាប័នណាមួយដែលផ្ដល់ពានរង្វាន់ដល់អសរជនណាមួយរូបហ្នឹងគឺតែងតែមានអង្គការដទៃទៀតជាអ្នក nominate ហ្នឹងគឺជាអ្នកដែលស្នើឈ្មោះឡើងទៅចុះចំពោះខាងស៊ីណុនហើយនិងលោកមីកសវណ្ណរាមានដឹងទេថាតើអង្គការណាដែលស្នើឈ្មោះដាក់ស៊ីណុនហើយនិងលោកមីកសវណ្ណរាជាក់ស្ដែងណានៅក្នុងប្រទេសកូរ៉េនេះគឺខ្ញុំផ្ទាល់ខ្ញុំបានធ្វើការជាមួយនឹងបណ្ដាញសមាគមប្រជាធិបតេយ្យកូរ៉េជាច្រើនមានទាំងគ្រីស្ទានផងមានទាំងអ្នកប្រជាធិបតេយ្យផងមានទាំងសង្គមស៊ីវិលដទៃទៀតសហជីពគឺយើងមានបណ្ដាញរបស់យើងផ្ទាល់ក្នុងការធ្វើការក្នុងនាមជាអ្នកប្រជាធិបតេយ្យក្នុងនាមជាអ្នកគ្រប់គ្រងក៏ដូចជាអ្នកលើកស្ទួយប្រជាធិបតេយ្យដូច្នេះជាក់ស្ដែងណាថានឹងមានសមាគមមួយដែលនៅក្នុងទីក្រុងអង្ជូបានស្នើដោយផ្ទាល់នៅទៅសាលាក្រុងក៏ដូចជាអភិបាលក្រុងដើម្បីជូនជាពានដើម្បីជាការលើកទឹកចិត្តផងជាការជំរុញឲ្យយើងបន្តនៅសកម្មភាពអីលើកស្ទួយលទ្ធិប្រជាធិបតេយ្យនិងការពារសិទ្ធិមនុស្សនៅក្នុងពិភពលោកឬក៏ដូចជាយើងនិយាយជាសកលហើយនឹងនិយាយពីជារួមនៅក្នុងប្រតិកម្មជាតិរបស់យើងដូច្នេះទេខ្ញុំគិតថារឿងនេះវាជារឿងមួយដែលគេមើលឃើញទៅលើទង្វើនឹងស្ថានភាពរបស់យើងផ្ទាល់នឹងការធ្វើការនៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅក្នុងទឹកដីកូរ៉េផ្ទាល់នេះផងដែរបាទបាទស៊ីណុនមានដឹងថាលោកមីកសវណ្ណរានឹងអញ្ជើញទៅចូលរួមផ្ទាល់ដើម្បីទទួលយកពានរង្វាន់នឹងជាមួយស៊ីណុនដែរទេបាទលោកមីកសវណ្ណរាបានទទួលដឹងដំណឹងនេះគាត់សប្បាយចិត្តហើយគាត់នឹងអញ្ជើញមកដល់ប្រទេសកូរ៉េផ្នែកជាមុនថ្ងៃកម្មវិធីផ្នែកជា2ទៅ3ថ្ងៃផ្នែកជាខ្ទង់ថ្ងៃ7ថ្ងៃ8នៅខែ11គាត់នឹងអញ្ជើញមកដល់ប្រទេសកូរ៉េហើយមកហ្នឹងគឺនឹងមានការជួបស្និទ្ធស្នាលជាមួយនឹងមន្ត្រីអង្គការសង្គមស៊ីវិលក៏ដូចជាអ្នកនយោបាយមួយចំនួនទៀតនឹងការចូលទៅរួមទស្សនកិច្ចនៅមណ្ឌលវប្បធម៌ក៏ដូចជាសារមន្ទីរប្រជាបតីកូរ៉េដែលជាពូទីក្រុងខ្វាងជូនេះជាទីក្រុងមួយដែលជាទីក្រុងតស៊ូដំបូងបំផុតនៃការក្រោកឈររបស់ពលរដ្ឋកូរ៉េដែលគេទាមទារនៅសេរីភាពប្រជាបតីដើម្បីដោយកូរ៉េទទួលបានប្រជាបតីពេលនេះគឺការចេញពីទីក្រុងខ្វាងជូនេះឯងគឺជាការផ្ដើមដំបូងនឹងការជាសមរភូមិក្តៅបំផុតនៃការតស៊ូរបស់ប្រជាជនកូរ៉េនៅបាទបាទខ្វងជូឆ្ងាយប្រមាណដែរពីសេអ៊ូលពីសេអ៊ូលទៅយើងជិះឡានក្រុងប្រហែលជា3ម៉ោងទៅដល់ទីនោះបាទបាទអរគុណឥឡូវងាកមកសាច់រឿងមួយទៀតតាមពិតលោកទទួលពានរង្វាន់សេរីភាពសិទ្ធិមនុស្សនឹងក្រោយលោកឡុងឌីម៉ង់ទៀតលោកឡុងឌីម៉ង់កាលពីម្សិលមិញនេះលោកបានទទួលពានរង្វាន់មួយហើយពានរង្វាន់នឹងគឺពីស្នាដៃរបស់លោកក្នុងការផ្សព្វផ្សាយសេដ្ឋកិច្ចវប្បធម៌អរិយធម៌របស់កម្ពុជាទៅកាន់សាធារណរដ្ឋកូរ៉េតើលោកស៊ីណុនមានប្រតិកម្មបែបណាដែរចំពោះការដែលលោកឯកអគ្គរដ្ឋទូតខ្មែរទទួលពានរង្វាន់ស្ដីអំពីស្នាដៃផ្សព្វផ្សាយសេដ្ឋកិច្ចស្នាដៃផ្សព្វផ្សាយវប្បធម៌ហើយនឹងអរិយធម៌ខ្មែរនេះបាទមុននឹងខ្ញុំឆ្លើយខ្ញុំបានមើលទៅលើខ្លឹមសារពិតប្រាកដនៃ
ពានរង្វាន់ដែលលោកលោកនៅម៉ងទទួលបាននោះដូចមិនមែនដែលអ្វីលោកលោកជនញ្ញត្តបានមានប្រសាសន៍នោះទេដែលខ្ញុំលើកឡើងនេះគឺខ្ញុំអានតាមប្រព័ន្ធឃោសនារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ប៉ុន្តែវាមានពានរង្វាន់នឹងជាភាសាកូរ៉េផងអញ្ចឹងបាទខ្ញុំចង់បានលោកយឹមស៊ីណុនដើម្បីរៀបរាប់តើភាសាកូរ៉េគេថាយ៉ាងម៉េចដែរតើខ្ញុំសនំពោតើអញ្ចេះនៅពេលណាដែលប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋាភិបាលក៏ដូចជារបស់លោកលងនៅម៉ងផ្ទាល់ហ្នឹងសូមនិយាយអ្វីដែលជាការពិតឲ្យបានច្រើនបន្តិចដើម្បីចែកចាយជាចំណេះដឹងដល់ពលរដ្ឋទាំងអស់គ្នាខ្ញុំបានពិនិត្យមើលទៅលើខ្លឹមសារនៃពានរង្វាន់នេះគេមិនបាននិយាយអំពីពានរង្វាន់នៃការបកគលជូនទៅលើគេថាជាអគ្គនាយកស្នើមឬក៏អគ្គនាយកនេះបានផ្សព្វផ្សាយនៅវប្បធម៌អរិយធម៌របស់កម្ពុជាឲ្យបរទេសឲ្យកូរ៉េបានឃើញទៅគេបញ្ជូនគេទៅគេជូនពាននោះទេខ្លឹមសារជាក់ស្ដែងក្នុងលិខិតនេះគឺគេបញ្ជាក់ច្បាស់ថាគេជូនពូនពានរង្វាន់នេះគឺក្នុងន័យលើកទឹកចិត្តក៏ដូចជាអរគុណសម្រាប់លោកលងនៅម៉ងដែលបានជួយផ្សព្វផ្សាយនៅវប្បធម៌កូរ៉េនៅថ្ងៃធម្មតាដែលលោកបានធ្វើការបម្រើឬក៏ជួយផ្សព្វផ្សាយទៅលើវប្បធម៌កូរ៉េឲ្យបរទេសបានដឹងនោះអញ្ចឹងពីនេះគឺមិនមែនបង្ហាញអញ្ចឹងផ្ទុយទៅវិញទេផ្ទុយទៅវិញទេផ្ទុយទៅវិញស្នាដៃរបស់លោកលងឌីម៉ងក្នុងការជួយផ្សព្វផ្សាយវប្បធម៌កូរ៉េមិនមែនជួយវប្បធម៌ផ្សាយវប្បធម៌ខ្មែរទៅកូរ៉េទេខ្លឹមសារកូរ៉េនៅក្នុងលិខិតនេះគឺបើអាចបើឲ្យគាត់នឹងឲ្យមានលេខារបស់គាត់ឬក៏ជំនួយការក៏បកប្រែចេញឲ្យជាផ្លូវការឲ្យគេបានដឹងផងកុំឲ្យយើងយកគ្រាន់ជាពានមួយដើម្បីជុំសមាគមសារព័ត៌មានសហគមន៍ព័ត៌មានកូរ៉េគឺគេចង់លើកទឹកចិត្តដោយសារតែអគ្គនាយកខ្មែរទាំងមូលនឹងបានជួយផ្សព្វផ្សាយនៅវប្បធម៌របស់កូរ៉េដូច្នេះខ្ញុំមានការអស់សំណើចនៅពេលណាដែលគេផ្សព្វផ្សាយអំពីការជួយផ្សព្វផ្សាយសេដ្ឋកិច្ចកម្ពុជាឬក៏គេហៅថាវប្បធម៌កម្ពុជាទៅឲ្យបរទេសដឹងវាអត់មានខ្លឹមសារក្នុងលិខិតដឹងមិនដឹងថាគេនិយាយផ្សេងខាងក្រៅមិនប៉ុន្តែក្នុងខ្លឹមសារនៃពាននេះគឺអត់បង្ហាញអំពីវប្បធម៌នៃកម្ពុជាឬក៏សេដ្ឋកិច្ចកម្ពុជាទេបាទនោះទេបាទលោកស៊ីណុនដែលរស់នៅឯប្រទេសកូរ៉េនឹងស្រាប់ឥឡូវលោកបានអានភាសាកូរ៉េនឹងហើយថាតាមពិតនឹងគេផ្ដាល់ពានរង្វាន់នឹងទៅលើស្នាដៃរបស់លោកលងឌីម៉ងក្នុងការជួយផ្សព្វផ្សាយវប្បធម៌កូរ៉េទៅវិញតើលោកមើលឃើញថាតើគាត់ជួយផ្សព្វផ្សាយវប្បធម៌កូរ៉េនឹងបែបណាដែរបែបចាប់អារម្មណ៍ដែរទេតាមពិតទៅបើជិនជាការតាមដានរបស់ខ្ញុំតាមពិតជានៅក្នុងវាជារឿងសាមញ្ញមួយនៅក្នុងប្រទេសកូរ៉េនៅពេលណាដែលគេអមតាសមាគមឬក៏សហគមន៍ណាមួយចង់មានតំណែងចិត្តស្និទ្ធនឹងការរស់ស៊ីបណ្ដាក់ទុនឬក៏ចង់តំណែងជាមួយនឹងរដ្ឋកម្ពុជាគេត្រូវឆ្លងកាត់ទូតអញ្ចឹងគេត្រូវតែប្រើប្រព័ន្ធមួយនឹងការលើកទឹកចិត្តជាពានរង្វាន់អីជាដើមនៅក្នុងផ្នែកវប្បធម៌ឬក៏ប្រពៃណីជាដើមហ្នឹងដូច្នេះទេខ្ញុំមើលឃើញថាតាំងពីខ្ញុំបានមកចូលរួមតាំងពីលោកលងនៅបងមកដល់ប្រទេសកូរ៉េនេះខ្ញុំមិនដែលឃើញក្នុងការលោកសំដែងជាវប្បធម៌កូរ៉េគ្រប់គ្រងឬក៏ចូលរួមក្នុងកម្មវិធីវប្បធម៌កូរ៉េឲ្យច្រើនឬក៏ស្លៀកពាក់ឬក៏និយាយភាសាកូរ៉េដូចគេថាអគ្គនាយកទូតអាមេរិកដែលប្រចាំនៅកម្ពុជាឬជប៉ុនប្រចាំនៅកម្ពុជាដែលគេលើកស្ទួយពីវប្បធម៌នៃប្រទេសនោះប្រទេសដែលគេកំពុងតែឈរជាងនោះទេចាស់ស្ដែងលោកតែងតែធ្វើការបម្រើបកនៅក្នុងស្ថាននៅក្នុងប្រទេសកូរ៉េច្រើនជាងអ្វីជាការងារទូតអញ្ចឹងហើយវាមានដែរនៅក្នុងការបម្រើទៅលើវប្បធម៌ឬក៏ជួយជំរុញបង្កើតជា concert បង្កើតជាកម្មវិធីអីសម្រាប់ខ្មែររបស់យើងប៉ុន្តែខ្លឹមសារពិតនៅក្នុងលិខិតនេះវាអត់បានបង្ហាញអំពីថាបើលោកលងឌីម៉ង់អគ្គនាយកខ្មែរនេះជាអគ្គនាយកឆ្នើមដែលបានជួយបង្ហាញវប្បធម៌ខ្មែរបានជួយបង្ហាញពីសេដ្ឋកិច្ចខ្មែរជំរុញកិច្ចសហប្រតិការទៅលើបញ្ហាផ្សេងផ្សេងសម្រាប់បរទេសសម្រាប់ជនជាតិកូរ៉េអាហ្នឹងយើងទទួលស្គាល់ថាវាជារឿងកិត្តិយសមួយសម្រាប់ជាតិប៉ុន្តែចាស់ស្ដាយវាមិនមែនខ្លឹមសារពិតនៅក្នុងលិខិតដែលគេបានបង្ហាញទេបាទអរគុណចំពោះការបកស្រាយរបស់លោកស៊ីណុនដោយខ្ញុំមិនចេះភាសាកូរ៉េខ្លួនឯងហើយខ្ញុំអានព័ត៌មានប៉ះអញ្ចឹងទៅបានយើងចង់បានស៊ីណុនដើម្បីមកជួយបកស្រាយហើយអរគុណដែលចំពោះការបកស្រាយនេះស៊ីណុនតកតងនឹងរឿងមួយទៀតនៅឯខែ12ដើមខែ12នេះនឹងមានសន្និសីទ
មួយរបស់គណៈបកសង្គ្រោះជាតិដែលគេឲ្យឈ្មោះថាសន្និសិទពិភពលោកដោយមានសាខាគណៈបកសង្គ្រោះជាតិនឹងនៅគ្រប់ប្រទេសនឹងបានមកចូលរួមនឹងមកចូលរួមនៅទីក្រុងអាត្លង់តានៃរដ្ឋ Georgia នេះស៊ីណូនខ្ញុំឃើញមានគេដាក់នៅក្នុងលិខិតប្រកាសហ្នឹងគឺថាមានតំណាងមកពីកូរ៉េខាងត្បូងផងខ្ញុំនឹងអាចជួបស៊ីណូននៅអាត្លង់តានៅខែដើមខែ12នេះទេខ្ញុំកំពុងតែរៀបចំឯកសារដើម្បីស្នើសុំវីសាប៉ុន្តែយ៉ាងណាយើងមិនទាន់ដឹងដោយសារតែខ្ញុំជឿធាក់ជាក់ថាយើងនឹងប្រឹងអស់ផលិតភាពក្នុងការស្នើសុំវីសាដើម្បីចូលរួមពលីការងារសន្និសិទនេះខ្ញុំគិតថាវាជារឿងសំខាន់មួយសម្រាប់បកសង្គ្រោះជាតិផងក៏សម្រាប់ប្រជាតៃកម្ពុជាផងដែរខ្ញុំជឿថាវាមានតែការរួបរួមគ្នាមានតែការចូលរួមដោះស្រាយទៅលើមតិរួមមតិពិចារណាទៅអាចរំដោះស្រាយមួយសម្រាប់ជាតិនិងសម្រាប់គណៈបក្សសង្គ្រោះជាតិដែលកំពុងទទួលបញ្ហានេះប៉ុន្តែយ៉ាងណាហ្នឹងខ្ញុំបានទៅក៏សង្ឃឹមថានឹងបានជួបបងប្អូនកម្ពុជានៅទីនោះហើយជាពិសេសក៏បានអាចនឹងជួបលោកចិនបុតឬក៏បានចូលរួមក្នុងវត្តអស៊ីសេរីដោយផ្ទាល់វាក៏ជាកិត្តិយសសម្រាប់ខ្ញុំផងដែរបាទសង្ឃឹមថាលោកស៊ីណូននឹងបានទទួលវីសាដើម្បីចូលរួមនៅក្នុងសន្និសីទពិភពលោកនេះហើយសង្ឃឹមថាបានជួបលោកនៅទឹកដីអាមេរិកនេះបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាលោកស៊ីណូនតែត្រឹមនេះអរគុណលោកចិនបុតបាទជម្រាបលាបាទអរគុណបាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនចាត់បុតព្រមទាំងក្រុមការងារទាំងអស់នៃ VTU អាស៊ីសេរីនិងទូរទស្សន៍អាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី